Enggak tahu itu.
Fondle. Nó đi được mấy nữa là để dẫn tam điểm quả lấy đào ra đây đây Right.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Kim mama, Kim mana? Kim mana? Ini. Mak saya kena ambil kiri. Mak dia naik semalam hari, tapi dia langsung cerai ni lah. Thank you.
Thank you.
ឲ្យវាស៊ីតែម្ដងវាតាមហូតចាំឲ្យនោះវាឲ្យវាតាមឯងទៅពេញមកទេស្ការទេសัตว์មួយដែលមិនស្គាល់មានណាវីបហាវាដែរអូឧទាហរណ៍នៅព្រៃធំធំណាវាមានក្រុមមានអីចឹងវាមានមិនស្គាល់មានវាក្រុមមួយវាយក្រុមមួយងប់ច្រើនមានទេមានតែវារត់ទីខ្លួនតែប៉ុណ្្នឹងឯងទីមួយច្រើនវាទៅព្រៃទៅទៀតតែប៉ុណ្្នឹងហើយតារបស់ចាប់វាស៊ីដូចឆ្លូរីអីហ្នឹងអាចចាប់ថាចាប់អីទេនេះសត្វបានមកគឺឯងថាតាមនៅក្រុមនេះមានចាប់បានដែរអ្នកខ្លាចាប់វាបានខ្លះឡើងដល់ឈើលឹកឡើងដល់មៀវនេះរកពីវាដល់ឈើដូចស្រោតែមានឈើនេះមួយនោះអាចថាដូចជាយកព្រិចព្រិចយើងមួយមួយមួយវាស្មៅច្រើនមកមានដើមព្រិចច្រើននេះយើងចេះមានខ្លាដែរវាគិតព្រិនពីឆ្លងដល់មកវាមិនមែនត្រូវពេចទេណាវាមានតែម្ដងម្ដងព្រិចច្រើននេះយើងចេះតែកាត់ដល់មានវាទៅគិតអាទៅរស់ជុកជុកជុកចាំវារើតាណាចាំខ្ញុំនឹកស្គមទៅវាមែនវានឹកស្គមយ៉ាងម៉េចបាត់ចិត្តវាយ៉ាងអីតាហូគឺខៃពីពុតមួយហើយThank you.
đang dọn tôi như mà nó bắt đầu nó có cháu với bà tưởng là luôn từ nào là cho ta lãng phí ngăn lên anh này ngăn lên anh này ngăn lên anh này ok Thank you.
តិចណាអូមិនទាន់ទៅអមខាន់ទាន់មិនទាន់បានណាស់មកបងไปลานเพื่อนคุยคุยเล็กๆคุยน้อยคุยเล็กๆคุยเอาปีนี้เรื่องเล่นๆนี่ยูก็ติดเควบ้างก็ไม่ได้รู้สึกการประกาศเลยทำไมจะทำจะโน้มจะโน้มได้ก็ได้อยู ยืนในแฮมม็อกดำยังมันเกิดแฮมม็อกนุ่มอยู่แล้วก็มาบัดงานตะเยี่ยมตลอดThank you.
Oh.
របូតស្កែនឆាប់ឈប់ទៀតจักรได้
ឡើងដងដាក់ដរោសុំការងារបាទការងារ
要走在这边，看一下，看一下，我给你左边的看一下，左边是不是两个人在跑兵力培养？你看过东西，看到不看走，太近了，会看到。你认真看一下，会不会看到？前面有。看到，看，会不会看到？前面有。啊，等等等等。 啊。